ទូរទស្សន៍ងាជិនជាទីក្រុមអ៊ុយក្រែនអំពាវនាវឲ្យពិភពលោកដាក់តន្តកម្មបន្ទាយមលើរុស្ស៊ីជំវិញការវាយប្រហារក្បាយរងចាក់ឥដោយក្លេអាជាទីដែលទីក្រុងមូស្គូនិងទីក្រុងគៀវកំពុងទម្លាក់កំហុសដាក់គ្នាទៅវិញទៅមកក្រោយពីមានការបាញ់ផ្លោងថ្មីៗនៅក្បាយទីតាំងនោះនេះបាទតាមការចុបផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអង្គារទី16ខែសីហាឆ្នាំ2022 អ៊ុយក្រែនបានអំពាវនាវឲ្យមានការដាក់ទណ្ឌកម្មថ្មីលើរុស្ស៊ីដោយលើកឡើងពីផលវិបាកនៃមហន្តរាយនៅឯរងចាក់ធម្មពលនុយក្លេអែរហ្សាបូរីស៊ីយ៉ាភាគខាងត្បូងប្រទេសអ៊ុយក្រែនជាទីដែលទីក្រុងមូស្គូនិងទីក្រុងគៀវកំពុងទម្លាក់កំហោដាក់គ្នាទៅវិញទៅមកក្រោយពីមានការបាញ់ប្លង់ថ្មីៗនៅក្បែរទីតាំងនោះនេះបើយោងតាមការជជែកផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអังกฤษទី16ខែសីហាឆ្នាំ2022 នៅក្នុងសន្តរកថាជីវីដេអូកាលពីយប់ថ្ងៃច័ន្ទសប្តាហ៍នេះប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូដេមៀសេឡេនស្គីបានប្រមានថាប្រសិនបើกองកម្លាំងរុស្ស៊ីនៅតែបន្តការវាយប្រហារទីក្រុងអេណឺហូដាដែលគ្រប់គ្រងដោយរុស្ស៊ីនាពេលបច្ចុប្បន្នឬប្រើវិជាខលនោះពួកគេនឹងក្លាយជាគោលដៅពិសេសរបស់ទីហ៊ីនអ៊ុយក្រែន បានបន្ថែមពីលើនេះដោយអភិវនិវឲ្យមានការដាក់តន្តកម្មថ្មីថ្មីលើវិស័យនយោបាយរុស្ស៊ីលោកសាលែនស្គីបានគោរពបញ្ជាក់ថាតាមរយៈសកម្មភាពរបស់រុស្ស៊ីបច្ចុប្បន្នប្រសិនបើមានមហន្តរាយកើតឡើងមែននោះគឺផលវិបាកអាចប៉ះពាល់ដល់អ្នកដែលនៅស្ងៀមនេះពេលនេះឥឡូវនេះបើពិភពលោកមិនរួមគ្នាបង្ហាញពីប្រង្រ្គុំនឹងការសម្រេចចិត្តដើម្បីកាប់ ជាស្ថានីយ៍ធម្មពលនុយក្លេអែទីវាមាននៅក្នុងពិភពលោកកំពុងប្រឈមនឹងការបាត់បង់ក៏បញ្ជាក់ថាអង្ការក្លំមឺនុយក្លេអែរពិភពលោកក៏បានលើកឡើងពីភាពប្រឈមនឹងហានិភ័យនៃគ្រោះមហន្តរាយសម្រាប់ពិភពលោកផងដែរប្រសិនបើការប្រយុទ្ធគ្នានេះតែបន្តកើតឡើងក្បែររងចាក់នុយក្លេអែរដ៏ធំបំផុតក្នុងតំបន់អឺរ៉ុបមួយនេះជំពុំមុខការទម្លាក់គ្រាប់បែកនេះទៅវិញទៅមករវាងមន្ត្រីអ៊ុយក្រែននិងរុស្ស៊ី អ្នកឈួរអោសត់ព្យាបាលឯកទេសសញ្ញាសុស័យឆ្អឹងសាច់ដុំ